សួស្តីអ្នកនាងខ្ញុំវីដេអូនេះមានសម្រាប់ទីការនៅថ្មីមួយទៀតដែលមានចំណងជើងថា Legend ប្រលិចឆ្នាំ2005ឬនឹងនិយាយពីបងប៉ុនពីរនាក់ជាបងប៉ុនភ្លួដែលពួកគេនឹងគឺជាមេដឹកនាំនៃក្រុមម៉ាហ្វៀមួយក្រុមនៅក្នុងតំបន់មួយហើយក្រុមការដឹកនាំរបស់ពួកគេនឹងពួកគេនឹងគឺបានបង្កើតជាអាណាចក្រមាហ្វៀដែលមានឥទ្ធិពលមានអំណាចសម្រាប់ខ្លួនឯងមួយប្រចាំទីក្រុងលន់ដុនប្រទេសអង់គ្លេសតែម្ដងរហូតដល់ក្រុមម៉ាហ
ដោះយុទ្ធសវ័យរយចម្លោយនៅក្នុងការសម្រាយសេរីលំអិតជាមួយនឹងអាដមីនតងគ្នាសេរីបង្ហាញយ៉ាងឃើញអំពីប្រហមម្នាក់ឈ្មោះតរ៉េជីដែលគេនឹងគឺជាមានអ្នកនាំនៃក្រុមម៉ាហ្វៀមកក្រុមប្រចាំតំបន់ដែលគេកំពុងតែរស់នៅនឹងរ៉េជីឥឡូវនឹងកំពុងតែត្រូវបានតាមដាននៅប៉ូលីសពីអ្នកដឹកនាំដល់ប៉ូលីសម្នាក់ឈ្មោះតលេអូណាតហើយក្រុមរបស់លេអូណាតហ្នឹងគឺមិនមែនតាមដានរ៉េជីដោយលក្ខណៈថាលួចលាក់ឯនោះទេន
ក៏ប៉ុន្តែនៅចុងបញ្ចប់នៃការអនុវត្តទោសតឡាការនឹងគឺបានរកឃើញថារ៉ូនហ្នឹងគឺមានជំងឺវិកលចរិតលក្ខណៈថាអត់គ្រប់ចឹងណាចឹងហើយគេនឹងក៏បានបញ្ជូនរ៉ុនឲ្យមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យវិកលចរិតដល់សប្តាហ៍នេះចំណែករាជីនឹងក៏បានបញ្ជូនរ៉ុនឲ្យមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យវិកលចរិតមកវិញដើម្បីជួយការងាររបស់គេអីចឹងទៅដូច្នេះហើយរាជីនឹងក៏បានទុកយូរនាំទៅជួបពងមេដែរដែលបានសងស
ជាមួយនឹងប្រាន់សេសដែលនឹងគេកំពុងតែរំជួលបាយដើម្បីកិច្ចចិញ្ចៀនជាមួយកម្មសរុបរបស់គេដែលរាជីជាមួយនឹងភេនឹងគឺបានយកព្រមតាមសំណើនៃក្រុមរបស់ព្រូណូដូច្នេះហើយភីគីនឹងពីនឹងក៏បានគាត់ស្រាឡើងដើម្បីអូសាទោចំពោះកិច្ចសហប្រតិបត្តិការរបស់ពួកគេក្លែងមកទំនាក់ទំនងស្នេហារវាងរាជីជាមួយនឹងប្រាន់សេសនៅវិញម្ដាយរបស់ហ្វ្រាន់ស៊ីសគឺមិនគ្រប់គ្រងនោះទេចឹងហើយគាត់នឹងគឺតែងតែនិយាយស្ដីបន្ទោសគ
បន្ទាប់ពីគេនឹងមានការមិនសិតទៅហាសិបភាគរយនោះទេក៏ប៉ុន្តែបន្ទាប់ពីអ្នកដឹងចំនួនរងនឹងអាចជាប់នៅកន្លែងនឹងទៅរងចំនួនរជីនឹងជាអ្នកឈ្នះក្រៅពីអ្នករឿងក្តីក្រុមរបស់រងចំនួនរជីនឹងគឺបានក្នុងគ្នាមកជួបលឿងនៅទីតាំងក្លឹបរបស់ម្ចាស់ក្លឹបនៅបានប្រឹងពួកគេនឹងហើយពីដំបូងរជីនឹងក៏ថាតើបានចេញបញ្ជាឲ្យបំបែកក្រុមសិស្សបង្កេតរបស់លេអណាត់វិញឥឡូវនឹងគេនឹងកំពុងទៅជួបគ្នាជាមួយនឹងយោ
បានចូលទៅដល់ឡានមានយាយច្រើនតិចគឺបានដកកផ្លើងដាក់មកក្របចំកណ្ដាលក្បាលរបស់ George បញ្ចប់ជីវិតរបស់គេនៅកន្លែងហ្នឹងទៅមួយសន្ទុះក្រោយមករ៉ុនដែលសារតែបានដឹងថានៅពេលដែលរីជីបានដឹងរឿងហ្នឹងគឺច្បាស់ជាមិនលើកលែងគេនោះទេចឹងហើយគេនឹងក៏បានមកកាន់ទីតាំងនៃខ្លាំងមកកន្លែងនៅបាភង្ហាយើងឃើញអំពីប្រហមម្នាក់ឈ្មោះតែ George ដែលគេនឹងគឺជាកូនចៅរបស់រីជីចំណែករីជីប្រកាសណាស់ដែលសារតែបានដឹងថានៅពេលដែលរីជីបានដ
បានចាប់ចំណងមហារិច្ចគណៈដារ៉ាណាណាវិញគឺត្រូវបានស្លាប់ដោយសារតែជំងឺកាំងបេះដូងរីឯសាច់រឿងរបស់យើងនេះវិញគឺត្រូវបានបញ្ចប់នៅត្រង់ចំណុចនឹងបាត់ទៅជាចុងក្រោយមានសមគុណអ្នកដាក់គ្នាដែលបានតាមដានទស្សនាការសម្រាយសាច់រឿងមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូបន្តបាយបាយ